តេស្តវិជំនជនជាតិទីក្រុងសហភាពអឺរ៉ុបបានប្រកាសដកទូតរុស្ស៊ីជាច្រើនក្រុមត្រួតពិរិយកម្មដោយសំអាងលើការវាយប្រហាររបស់ទីក្រុងមូស្គូលើជំនួយស៊ីវិលនិងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនៅទូទាំងប្រទេសអ៊ុយក្រែនដូចជាហេដ្ឋារចនាសម្ព័ន្ធធម្មពលមន្ទីរពេទ្យតាលារៀនឬទីជំរកជាដើមដែលទាំងនេះជាទង្វើបំពានច្បាប់អន្តរជាតិ សហភាពអឺរ៉ុបនាថ្ងៃពុធសប្តាហ៍នេះបានប្រកាសចាត់ទុករុស្ស៊ីជារដ្ឋកម្ពត់ភេទវកម្មដោយសំអាងលើការវាយប្រហាររបស់ទីក្រុងមូស្គូលោក الجن ស៊ីវលនិងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនៅទូតាំងប្រទេសអ៊ុយក្រែនຕົວយ៉ាងដូចជាហេដ្ឋារចនាសម្ព័ន្ធធម្មពលមន្ទីរពេទ្យសាលារៀនឬទីជំរកជាដាំដែលទាំងនោះគឺជាទងើបបំពេញច្បាប់អន្តរជាតិនេះបាទតាមការជិញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃព្រហស្បតិ៍ទី24ខែ កាលឆ្នាំ2022សមាជិកសាភីអឺរ៉ុបបានបោះឆ្នោតគាំទ្រដំណោះស្រាយដែលចាត់តុកថារុស្ស៊ីគឺជារដ្ឋគ្រប់គ្រងភេរវកម្មដែលនេះគឺជាកាយវិការជានិមិត្តរូបដ៏សំខាន់នៅក្នុងពេលដែលប្លុកនេះក៏បានព្រមព្រៀងដាក់ទណ្ឌកម្មដែលមិនធ្លាប់មានពីមុនមកទៅលើប្រទេសរុស្ស៊ីជុំវិញការឈ្លានពានរបស់ខ្លួនលើប្រទេសអ៊ុយក្រែនផងដែរទីក្រុងមូស្គូបានប្រតិកម្មយ៉ាងខ្លាំងសម្បាចំពោះការសម្ដែងចិត្តរបស់សាភីអឺរ៉ុបគណៈប្រធានទីថា ក្រៃលូវលូរីមៀសេលែនស្គីក៏បានសម្ដែងការសាតោតាមទៀតគួរបញ្ជាក់ផងដែរថាយោងតាមក្រុមការងារស្រាវជ្រាវរបស់សភាអឺរ៉ុបនៅក្នុងសភាអឺរ៉ុបមានសមាជិកចំនួន4ប្រទេសគឺលីទុយអានីឡេតូនីអេស្តូនីនិងប៉ូឡង់ ដែលរដ្ឋមន្ត្រីពេលនេះបានកំណត់ថារុស្ស៊ីគឺជារដ្ឋគ្រប់គ្រងភេទវកម្មក្រោយការសម្ដែងចិត្តរបស់សភីអឺរ៉ុបក៏បានអំពាវនាវឲ្យប្រទេសជាសមាជិកធ្វើការសម្ដែងចិត្តនេះផងដែរ